កម្មវិធីនៅថ្ងៃនេះនឹងមានការសន្ទនាចារវាងបងប្អូនជាមួយនឹងតំណាងរាជរដ្ឋាភិបាលដែលលោកមានវត្តមាននៅថ្ងៃនេះដើម្បីឆ្លើយតបទៅនឹងសំណួរហើយសង្ឃឹមថាបងប្អូននឹងឆ្លៀតយកឱកាសនេះចាសួរនៅអ្វីដែលជាចម្ងល់ដាក់ជូននៅសំណុំពរផ្អែកទៅតាមបទពិសោធន៍ផ្អែកទៅតាមបញ្ហាប្រឈមដែលបងប្អូនមានថ្ងៃនេះគឺជាថ្ងៃដ៏វិសេសវិសាលដែលយើងអស់គ្នាក្នុងនាមជាអាជីវករថាបានធ្វើការការពារសិទ្ធិអ្នកលក់ដូរតាមដងផ្លូវបានជួបគ្នានៅទីនេះជួបជាមួយស្ថាប័នរបស់រាជរដ្ឋាភិបាលក្នុងការប្រ rup ទិវាអ្នកលក់ដូរតាមដងផ្លូវខួបលើកទី11សារាចរណែនាំរបស់ប្រមុខរដ្ឋាភិបាលដែលជាអតីតនាយករដ្ឋមន្ត្រីសម្ដេចតេជោហ៊ុនសែនគឺលេខ110ឲ្យបញ្ឈប់នៃការយកផ្សាយបស៊ីយកតម្លៃផ្សេងផ្សេងពីអ្នកលក់ដូរចល័តអញ្ចឹងខ្ញុំសូមយកឱកាសនេះអរគុណទៅដល់សាលារាជធានីភ្នំពេញផងដែរហើយសូមសេចក្តីណែនាំនេះសូមឲ្យមានប្រសិទ្ធភាពដើម្បីធ្វើយ៉ាងណាឲ្យអាជីវករមានជីវភាពថ្លៃថ្នូរឲ្យដើរទាន់សម័យកាលដោយប្រទេសជិតខាងមែនបងប្អូននៅក្នុងអាណត្តិទី7នេះដែរក្រោមការដឹកនាំរបស់សម្តេចមហាប្រវត្តិប្រតិហ៊ុនម៉ាណែតរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពតាមរបបភិកទានដោយស្ម័គ្រចិត្តសម្រាប់បុគ្គលស្វ័យនិយោជនិងអ្នកនៅក្នុងបន្ទុកសមាជិកបសត្រូវបានប្រកាសដាក់ឲ្យអនុវត្តជាផ្លូវការកាលពីសម័យនេះដោយមានវិសាលភាពអនុវត្តចំពោះបុគ្គលស្វ័យនិយោជនិងអ្នកនៅក្នុងបន្ទុកសមាជិកបសមានកូនអាយុក្រោម18ឆ្នាំនិងប្តីប្រពន្ធដែលមានអាយុមិនលើសពី60ឆ្នាំអាចមានសិទ្ធិបង់ភិកទានសម្រាប់ផ្នែកថែទាំសុខភាពបានខាងរដ្ឋាភិបាលពិនិត្យមើលតាមដានមើលថាតើការផ្តល់សេវាពីខាងមន្ទីរពេទ្យហ្នឹងយ៉ាងម៉េចបាទនៅពេលដែលបងប្អូនមានបញ្ហាកុំភ្លេចតាក់ទងទៅ hotline របស់បេឡាជាតិសង្គមដែលមានលេខ1286គឺជាបសសបានអោមិនក្រំក្រនចូលចងលោកក្នុងប្រព័ន្ធចំពោះអាញាធរដែលគាត់រៀបចំសណ្ដាប់ធ្នាប់តាមដងផ្លូវគឺគាត់ពេញពួកយើងពីមួយកន្លែងទៅមួយកន្លែងសមាជិកអាជីវករមួយចំនួនគាត់បានប្រើប្រាស់បសតហើយគាត់ទទួលបានសេវាល្អដូចជារូបខ្ញុំផ្ទាល់ខ្ញុំបានទៅប្រើប្រាស់បសសបានល្អមែនបងប្អូនខ្ញុំគាំទ្រឲ្យបងប្អូនទៅប្រើបសសអ្នកដែលមិនតាន់ចុះបញ្ជីបសសគាត់ត្អូញត្អែថាគាត់អត់ស្គាល់ទីតាំងច្បាស់លាស់តែខ្ញុំបញ្ជាក់ពីដើមអញ្ចឹងហើយបើគាត់មិនស្គាល់ទេខ្ញុំទៅជួយបន្ថែមអញ្ចឹងដែរអញ្ចឹងនេះនៅក្នុងវេទិកានេះក៏ខ្ញុំសូមស្នើទៅខាងរដ្ឋាភិបាលក៏ដូចជាខណ្ឌខ្ញុំផ្ទាល់បើសិនជាគាត់បានលើហើយនៅពាក្យពេចន៍ដែលខ្ញុំលើកឡើងថ្ងៃនេះសូមមេត្តាជួយរៀបចំកន្លែងឲ្យពួកខ្ញុំលក់ផងសូមសំណូមពរទៅកាន់ថ្នាក់ដឹកនាំក៏ដូចជារដ្ឋាភិបាលឲ្យផ្ដល់សិទ្ធិស្មើគ្នាដល់អ្នកធ្វើការក្រៅប្រព័ន្ធឲ្យបានដូចជាអ្នកធ្វើការក្នុងប្រព័ន្ធដែរនិងជួយផ្ដល់ដំណោះស្រាយដល់ការលក់ដូររបស់អាជីវករយើងដែលប្រកបរបរតាមផ្លូវឲ្យមានជីវភាពងាយស្រួលក្នុងការប្រកបរបរចិញ្ចឹមជីវិតនៅក្នុងគ្រួសារតាមម្នាក់ឯងម៉ែឪហ្នឹងគាត់រងថ្ងៃហ្នឹងមិនទៅមានលទ្ធភាពបងផងហើយល្មមនឹងកញ្ចប់គ្រួសារដែលមានកូននៅក្នុងបន្ទុក2 3នាក់ទៀតតែរដ្ឋាភិបាលដាក់គោលនយោបាយមកហើយមិនអាចធ្វើបានខ្ញុំគិតថាអានឹងដាក់គោលនយោបាយមកគឺប្រាប់អត់កាយប្រាយទេអញ្ចឹងបើថាជាអាចទេជួយពិចារណាឡើងវិញទៅពីគុណតម្លៃចាស់មិនចាំដល់មួយឆ្នាំទេកូននៅទូចទូចខ្ញុំមិនទាន់រកប្រាក់ចំណូលអីទេនេះកំពុងតែរៀនត្រូវការចំណាយពីឪពុកម្ដាយទៅទៀតដើម្បីចំណាយទៅលើរៀនសូត្រអីនេះឯងហើយត្រូវចំណាយទៅការថែទាំសុខភាពទៀតបើថាឪពុកម្ដាយ 15,600 ទៅអត់បរិស័យទេក្នុងម្នាក់ចុះកូនបន្ទុកបើសិននេះកម្រិតទាបជាងឪពុកម្ដាយនឹងទៅវាយ៉ាងម៉េចដូចជាពួកខ្ញុំខាងសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយដើម្បីមិនទទួលបានប្រាក់ឧបត្ថម្ភដូចជាការផលិតផ្ទៃពោះដូចជាការសម្រាប់កូនដូចជាបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលដូចជាគេនៅក្នុងប្រព័ន្ធដែរនិយាយទៅយើងទៅចាប់ផ្ដើមដែរដែលថាបោះអសរគាត់ដាក់ចេញនៅជាយើងហៅថា pilot project ដើម្បីអាចគ្រប់ដំណប់អញ្ចឹងរាជរដ្ឋាភិបាលបានធ្វើការជាជំហានជំហានដែរចាហើយតកតងនឹងបញ្ហាប្រឈមទីពិសេសតកតងនឹងបងប្អូនជានារីដែលគាត់ថាគាត់ចង់បានទទួលបានអត្ថប្រយោជន៍ដោយកម្មករនិយោជកជាពិសេសការទៅទៅនិតិពួរបានទួលថាប្រយោជន៍ជាលុយជាអីជាដើមហ្នឹងសំណុំកូននេះនេះខ្ញុំនឹងលើកជូនទៅថ្នាក់ដឹកនាំដែលជា concern របស់បងប្អូនយើងចា
លេខហត់ណាគឺ1299ចុះខ្ញុំគិតថាបងប្អូនទាំងអស់គ្នាបើសិនជាមានការបង្ខិតបង្ខំឲ្យទាបស៊ីអញ្ចឹងបងប្អូនទាំងអស់គ្នាអាចតេតងអាជ្ញាធរមានសមត្ថកិច្ចឬក៏តេតទៅលេខហត់ឡាញ1299ហើយអ្វីដែលនាងខ្ញុំបង្កើតឃើញក្នុងព្រឹកហ្នឹងគឺនាងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នារាយការណ៍បើសិនជាមានបញ្ហាដូចជាការរើសអើងពាក្យសម្ដីមិនសមរម្យឬក៏នៅតាមទីផ្សារដែលយើងលក់ដូរនោះជួបនៅបញ្ហាអនាម័យអសន្តិសុខឬក៏អត់មានការសហការពីអាជ្ញាធរក្នុងការជួយបងប្អូនទាំងអស់គ្នាគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នារាយការណ៍បងក៏សួរថាចុះគាត់ជាបុគ្គលស្វ័យនយោជន៍ទៀតហេតុអីមិនតន់ឲ្យមានរបបចូលនិវត្តន៍មួយទៀតណាបងអឺចំណុចមកបងនេះគឺគេបានសរសេរចូលហើយគាត់ថាគេកំពុងតែជជែកគ្នាហើយនៅក្នុងច្បាប់ព្រោះច្បាប់យើងគេអនុញ្ញាតឲ្យយើងធ្វើហើយបងក៏យើងនៅបន្ថែមបន្ថយថាថែមលម្អឲ្យសិក្សាបន្តិចទៀតយើងបានសម្រាប់ទេបងអញ្ចឹងបាច់បារម្ភទេបងតិចទៀតយើង full option ណាមានទាំងអស់គ្នាតែម្ដងប៉ុន្តែបានសមត្ថធនហ្នឹងមិនមែនចេញដោយបសសទេចេញដោយមន្ទីរផែនការស្រួងគុំកិច្ចណាបងគេអញ្ចឹងបងតាក់ទងទៅពួកគាត់ដែលមានវ័យ60ឡើងដែលបសអត់តន់ទទួលគាត់មែនប៉ុន្តែបងអាចតាក់ទងទៅខាងចៅសង្កាត់ឃុំសង្កាត់ហ្នឹងណាបងឲ្យគាត់ទៅសភាទៅគេហៅចូលក្រ1ក្រ2ឲ្យទៅសភាជាប់គឺគាត់បានអាប័ណ្ណហ្នឹងគឺគាត់ទៅព្យាបាលនៅមន្ទីរពេទ្យអត់អស់លុយទេអបអរសាទរអាជីវករអ្នកលក់ដូរតាមដងផ្លូវគ្រប់លើកទី3